ជាខ្លាំងមែនយុវជនម្នាក់ទៅរមំធងបាសសុកសុកត្រូវខ្មែងទំនើមួយក្រុមប្រួតវាយបណ្ដាលឲ្យរងរបួសធ្ងន់ខេត្តត្បូងឃ្មុំយុវជនម្នាក់បានទៅចូលរួមរមំលេងកំសាន្តវងធងបាសនៅក្នុងភូមិស្រាប់តែត្រូវបានក្រុមខ្មែងទំនើមួយក្រុមមានគ្នាប្រមាណ5នាក់ប្រួតវាយបណ្ដាលឲ្យរងរបួសធ្ងន់និងត្រូវបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីជួយសង្គ្រោះភ្លាមៗ ហើយករណីអំពើហិង្សាដោយចេតនានេះបានកើតឡើងកាលពីវេលាម៉ោង10:00យប់ថ្ងៃទី26ខែឧសភាឆ្នាំ2022នៅចំណុចវងធំបាសមួយកន្លែងដែលស្ថិតនៅក្នុងភូមិឈើខ្លំឃុំរំជែកស្រុកមីមុតហើយយុវជនរងគ្រោះដែលត្រូវក្មេងទំនើងប្រួតវាយបੰដាលឲ្យរងរបួសធ្ងន់នោះមានឈ្មោះសានសាម៉ាឌីអាយុ19ឆ្នាំ ដែលមានមុខរបរជាកសិករហើយមានទីលំនៅក្នុងភូមិឃុំកាតខាងលើហើយបើតាមប្រពៃពីសមត្ថកិច្ចបានឲ្យដឹងថានៅមុនពេលកាតនៅក្នុងមូលដ្ឋានខាងលើមានពិធីបន់ភူးមួយដោយមានការចាក់ទងបាសម្រាប់ឲ្យយុវវ័យរួមលេងកំសាន្តក្នុងពេលរាត្រីពីទីផងលុះក្រោយមកជួនរងគ្រួសារបានទៅចូលរួមលេងសប្បាយនិងរំរែកជាមួយអ្នកភូមិដែលស្រាប់តែ មកដល់វិលៀមម៉ងកាត់ហាត់ខាងលើលេចមុខគ្នាទំនឹងមួយក្រុមមានគ្នា5នាក់បានប្រួតគ្នាវាយទៅលើជួនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់តែម្ដងហើយក្រោយពេលកាត់ហេតុក្រុមជួនដៃដល់បាននាំគ្នារត់គេចខ្លួនបាត់អស់ចំណែកឯជួនរងគ្រោះត្រូវបានក្រុមគ្រួសារដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរហើយជុំវិញករណីហ ংস ាខាងលើនេះសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវតាមចាប់ខ្លួនក្រុមជួនមកកាត់ហេតុ ដើម្បីន้อมយកមកចាត់ការទៅតាមផ្លូវច្បាប់ឲ្យខាន់តែបាន